គុណម្ចាស់ញាតិញោមបងប្អូនទាំងអស់ខ្ញុំកណាខ្ញុំបានក៏មានឧបនិស្ស័យដើម្បីសិក្សាអវាទូមានពាក្យព្រៀនបដៃរបស់ព្រះជានត្រីមានឧបនិស្ស័យយ៉ាងណាយ៉ាងណាគឺការដែលយើងអាចអប់រំស្តីឋានវិបស្សនាបាននេះឯងក្នុងពេលនេះតែយើងមានឃើញអ្វីជារបស់ខ្លួនរូបក្តីសម្លេងក្តីក្លិនរសផលផលក្តីណាទៀតធម្មេរំក្តីនេះដែលមានការកន្លងទៅកន្លងទៅអស់ទៅសូន្យទៅនឹងចឹងការដែលយើងមិនអឡោះអឡៃមិនដាច់អ្វីអ្វីក្នុងអតីតជាតិហើយនឹងក៏អាចតែមានស្មារតីឡើងមានស្មារតីចំពោះសភាវៈអ្វីអ្វីដែលកំពុងប្រកបក្នុងបច្ចុប្បន្ននេះដែលវានឹងអស់ទៅសូន្យទៅនឹងកាលណាដែលអស់ទៅសូន្យទៅកំណងទៅជាអតីតយ៉ាងនឹងតើមានអីដើម្បីនឹងថាជារបស់យើងក្នុងរបស់ដែលអស់ទៅសូន្យទៅយ៉ាងនេះនឹងដូចជាព្រះនាងឧបរីធេរីអីចឹងក៏អាចបានទៅជាព្រះអរហន្តទេនៅពេលដែលមានស្មារតីពិចារណាឃើញរបស់ដែលជាទីស្រឡាញ់នឹងណាទេណាជារបស់ដែលត្រូវលះបង់ចោលរាប់មិនអស់ដូចជាកូននឹងចឹងរាប់តែម៉ឺនកូនមកហើយវាមានតែយំសោកស្ដាយកូនរាប់ម៉ឺននឹងឯណាឥឡូវនេះគ្រាន់តែថែមកូនមួយទៀតទៅមិនបានទេព្រោះតែថែមទៅក្នុងចំនួនកូនដែលមិនបានយំស្ដាយណាកូនយំស្ដាយមួយនឹងណាក្នុងបច្ចុប្បន្នហ្នឹងបន្ថែមបញ្ចូលទៅជាមួយគ្នានឹងកូនជាង80000មុននោះទៅវាអស់អីសម្រាប់ស្ដាយបាត់ហើយវាអស់អីសម្រាប់យំវាអស់អីសម្រាប់ច្រឡាញ់ជាប់ជំពាក់ហើយថែមទាំងបញ្ញាខណ្ឌនេះជីវិតនេះអត្តភាពនេះថែមទៅក្នុងអតីតកាលទៅវាអស់រលីងបាត់ទៅហើយទាំងហើយបច្ចុប្បន្ននេះបើយើងគិតជាមួយគ្នានឹងអតីតកាលទៅតិចតួចណាស់តិចតួចណាស់ក្នុងបច្ចុប្បន្ននេះព្រោះអតីតកាលមានទីបំផុតខាងដើមមិនដឹងពីត្រឹមណាវាច្រើនពេកហើយយើងមានយំស្ដាយណាហើយយើងក៏មិនអាល័យយើងក៏មិនប្រព្រឹត្តទៅដើម្បីប្រកាន់មមអីថាជារបស់យើងរបស់យើងឯណាទេណាក្នុងអតីតហ្នឹងចឹងយ៉ាងណាមិញដែលអាចមានអតីតបានក៏ព្រោះតែមានការអស់ទៅសូន្យទៅមួយគណៈមួយគណៈនេះឯងដែលវាតំណងទៅជាអតីតហ្នឹងបើអញ្ចឹងរបស់អ្វីទាំងអស់ក្នុងលោកដែលមានការកើតមកហើយត្រូវទៅវិនិច្ឆ័យទៅសូន្យទៅជាធម្មតារបស់នឹងឯងដែលគួរកាត់នៅសម្មហាគឺសេចក្តីប្រាថ្នាថានោះជារបស់អញកាត់នៅឧបាទានដោយសេចក្តីប្រកាន់មមថាជាសត្វទទួលទូខ្លួនណាទាំងឃើញត្រឹមតែជាសង្ខារធម៌ដែលអស់ទៅសូន្យទៅគឺអត់មានអីដែលសម្រាប់អាឡោះអាឡៃសោកស្ដាយទៀតទេព្រមទេទាំងព្រមបញ្ចូលអ្វីៗដែលមានក្នុងបច្ចុប្បន្ននឹងរួមនឹងអតីតផងដែរទៅព្រោះបច្ចុប្បន្ននេះបន្តិចបន្តួចទេបើយើងមិនព្រមលះបង់ដោយអំណាចនៃបញ្ញាទេអានឹងវាសន្សំនៅសេចក្តីអាឡោះអាឡៃការសោកការស្ដាយនឹងតទៅវែងឆ្ងាយទៀតហើយអានឹងចាំបានថាមានប្រាក់ប្រាប់សម្បត្តិអ្វីៗដែលយើងស្វែងរកបានប្រកបដោយធម៌គ្រប់គ្រាន់ហើយក៏ល្មមដើម្បីយើងសន្តោសទៀតព្រេចអរតាមមានតាមបានចឹងទៅកុំចាំបាច់ល្មោកលោកលួនពោះអំពីល្មមអីអានឹងយើងត្រូវដឹងថាប្រាប់សម្បត្តិទាំងអស់នោះវាអាចដើម្បីចម្រើននៅសេចក្តីត្រេកអរពេញចិត្តក៏បានហើយទីបំផុតនឹងត្រូវលះបង់ទៅបើយើងមានប្រាជ្ញាយើងកប់របស់ទាំងអស់នោះក្នុងសម្បានចិត្តយើងយកសម្បានចិត្តរបស់យើងរាល់ថ្ងៃនេះជាផែនដីដើម្បីកប់នៅសម្បត្តិទាំងអស់នោះដោយការធ្វើទានដោយការរក្សាសិលដោយការចម្រើនភាវនាកប់នៅកំណត់បំទាំងអស់នោះក្នុងសម្បានចិត្តអានឹងវាអាចជាប់ទៅបានក្នុងសង្សារវដ្តទាំងហើយក្នុងការដែលជាប់ទៅជាប់ទៅជាប់ទៅយ៉ាងនេះ
ទោះជាស្លាប់ទៅប្រមាណជាតិក៏ដោយក៏វាមិនវិនិច្ឆ័យទៅដោយភ្លើងដោយទឹកឬដោយចោលដោយការរឹបអូសអីនឹងយ៉ាងណាហើយអាចដើម្បីបានជាឧបនិស្ស័យនៃការចិញ្ចាក់ពីទុកទៀតផងដូចជាប្រញាងឧបរិធេរីអញ្ចឹងឃើញទេឧបនិស្ស័យមកសែនខែនដីមកគ្រាន់តែបានស្ដាប់លើពាក្យថាស្ដាយកូនមួយណាតែឯងកំពុងតែយំស្ដាយកូនឈ្មោះជីវ៉ាស្លាប់ថ្មីថ្មីប្រហែលថ្ងៃហ្នឹងហើយស្លាប់តែព្រះមិនសួរយំស្ដាយកូនមួយណាអត់ដឹងចឹងដែរវាមិនមានស្មារតីវាមិនបានដឹងរឿងអីអីសັບគ្រប់ទេដល់ព្រះអង្គចម្លែងប្រាប់មកវាមានរឿងអីជាមួយកូនមួយហ្នឹងតែបើកូនរាប់តែម៉ឺនម៉ឺនមុនមកមានតែស្ដាយអីបញ្ចូលកូនមួយហ្នឹងទៅក្នុងកូនមុនផងទៅវាអស់លីងបាត់ហើយហើយបើយើងមិនបញ្ចូលទេក៏មុខតែចូលដដែលទេទៀតមុខតែចូលដដែលទេចំណងជាតិនឹងទៅជាតិមុខជាតិអីទៅមានតែយំស្ដាយកូននឹងឯណាតែស្ដាយណាយមុខមកទៀតហើយម្ល៉ោះហើយវាបានតែយំនឹងវាបានតែសោកវាបានតែស្ដាយនឹងព្រោះមិនបានលះបង់សេចក្តីស្រឡាញ់ពេញចិត្តដែលជារឹសគល់នៃការយំសោកស្ដាយនឹងចឹងណាទៀតដូច្នេះក្នុងសម័យនេះក្នុងពេលនេះសំគួរណាស់ទៀតដូចជានៅក្នុងព្រះសត្តនបិដកទីឃនិកាយបិដកខ្មែរយើងលេខ16ណាមហាបរិនិព្វានសូត្រអីចឹងព្រះសម្មាសម្ពុទ្ធបរមសាស្តាព្រះអង្គព្រមប្រាស់សម្ដែងចំពោះព្រះអានន្ទអីគួរពិចារណាណាស់នៅពេលដែលព្រះអង្គទ្រង់ស្ដេចយាងទៅកាន់គោដាគិរសាលានៃមហាវណ្ណចិត្តក្រុងវេសាល័យព្រះអង្គមានប្រពុតចរិកាឲ្យព្រះអានន្ទនឹងនិមន្តទៅហៅភិក្ខុសង្ឃទាំងឡាយនិមន្តលោកនៅក្នុងក្រុងវេសាល័យនឹងទាំងអស់មកជួបជុំគ្នាក្នុងឧបដ្ឋានសាលានៃមហាវណ្ណកាលដែលព្រះអានន្ទបានគោរពប្រតិបត្តិព្រះរាមានុភាពតាមការត្រាស់បង្គាប់របស់ព្រះអង្គរួចហើយក៏បានចូលទៅកល់ព្រះអង្គថាភិក្ខុសង្ឃមកជួបជុំគ្នាហើយព្រះរាមានុភាពព្រះអង្គក៏ទ្រង់ស្ដេចយាងទៅកាន់ទីអាសនៈដែលបានច្រានបំរុងទុកព្រះអង្គដូចហើយព្រះអង្គក៏បានមានប្រពុតដីកាចំពោះភិក្ខុសង្ឃទាំងឡាយថាមនីភិក្ខុទាំងឡាយសាសនៈព្រះមច្ឆរិយៈនេះសព្វបីតាំងនៅអស់កាលជាអង្វែងសព្វបីតម្កល់នៅអស់កាលដ៏យូរម្យ៉ាងទៀតសាសនៈព្រះមច្ឆរិយៈនេះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់ពពួកជនច្រើនព្រឹត្តទៅដើម្បីសេចក្តីសុខដល់ពពួកជនច្រើនដើម្បីអនុគ្រោះដល់សត្វពលោកដើម្បីសេចក្តីសុខដើម្បីជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដល់មនុស្សក្នុងទេវតាទាំងឡាយមនីតិខោទាំងឡាយសាសនៈព្រះមច្ឆរិយៈដែលកថាគាត់បានសម្ដែងហើយដោយបញ្ញាដ៏ឧត្តមអ្នកទាំងឡាយចូលសែកចូលព្យាយាមសិក្សាចម្រើនឲ្យបានរឿយរឿយចុះអ្នកពិខុទាំងឡាយសាសនៈព្រះមច្ឆរិយៈតែក៏បីតាំងនៅអកាលជាអំបែងតាំងនៅអកាលដ៏យូរយ៉ាងទៀតសាសនៈព្រះមច្ឆរិយៈនេះដើម្បីជាប្រយោជន៍ដល់ពពួកជនច្រើនដើម្បីសេចក្តីសុខដល់ពពួកជនច្រើនដើម្បីអនុគ្រោះដល់សត្វសកលលោកនឹងដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយ
យ៉ាងទៀតសាសនាព្រះមច្ឆរិយៈដែលតថាគតបានប្រកាសហើយដោយបញ្ញាដកដំអ្នកទាំងឡាយក៏បីខែជាយាមសិក្សារៀនសូត្របានរឿយរឿយនោះតើដូចម្ដេចគឺសតិប្បដ្ឋាន4សមត្ថធាន4អធិបាទ4ឥន្ទ្រីយ៍5ពលៈ5ពុជាង7អរិយមគ្គប្រកបដោយអង្គ8ប្រការនេះឯងគឺជាសាសនាព្រះមច្ឆរិយៈកប3តាំងនៅអកាដ៏អង្វែងតម្កល់នៅអកាយូរដើម្បីជាប្រយោជន៍ដើម្បីជាក្តីសុខដើម្បីជាក្តីចម្រើនដល់មនុស្សនិងទេវតាទាំងឡាយដើម្បីអនុគ្រោះដល់សត្វសកលលោកនឹងណាទីណាព្រះអង្គទ្រង់ប្រាស់សម្ដែងសាសនាព្រះមច្ឆរិយៈដែលព្រះអង្គទ្រង់ប្រាស់សម្ដែងដោយបញ្ញាដ៏ឧត្តមនេះព្រះអង្គទ្រង់ប្រាស់សម្ដែងដើម្បីឲ្យពុទ្ធបរិស័ទយើងនេះជាយាមខ្សែសកលរៀនសូត្រចម្រើនធ្វើឲ្យបានរឿយរឿយណាទីណាគឺព្រះអង្គទ្រង់ប្រាស់សម្ដែងថាកប3តាំងនៅអកាជាអង្វែងណាតម្កល់នៅអកាដល់យូរឃើញទេរហូតមកដល់សម័យសពថ្ងៃនេះទៀតហើយល្អប៉ុណ្ណាទៅយើងទាំងអស់គ្នាដែលបានសិក្សារៀនសូត្របានខែបានចម្រើនប្រព្រឹត្តប្រតិបត្តិនឹងណាហើយព្រះអង្គទ្រង់ថាសម្ដែងថាបើបានខែសិក្សាចម្រើនរៀនសូត្រប្រព្រឹត្តប្រតិបត្តិបានល្អហើយណាសាសនាព្រះមច្ឆរិយៈនេះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដើម្បីជាក្តីសុខដើម្បីជាក្តីចម្រើនដល់មនុស្សនិងទេវតាទាំងឡាយដើម្បីអនុគ្រោះដល់សត្វផលោកណាទាំងនឹងយើងទាំងងាយរួយណាទៀតហើយអបាទូមានពាក្យព្រៀនបដៅនៃព្រះសម្មាសម្ពុទ្ធយើងបានជួបប្រទេសសពថ្ងៃនឹងល្អណាស់ព្រះអង្គទ្រង់ថាសម្ដែងបន្តទៅថាមនីតិឆកទាំងឡាយតថាគាត់ដាស់ទឿនអ្នកទាំងឡាយសង្ខារធัวទាំងឡាយតែងអស់ទៅសូនទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទចុះនឹងមនីតិខកទាំងឡាយអំណេះអំពីថ្ងៃនេះទៅនៅតែ3ខែទៀតតែប៉ុណ្ណោះតថាគាត់នឹងបរិនិព្វាននឹងព្រះអង្គទ្រង់តាសម្ដែងនៅក្នុងថ្ងៃ15កើតខែមិញណាទីណាពេញបូរមីខែមិញហ្នឹងគឺនៅតែ3ខែទៀតព្រះអង្គបរិនិព្វាននឹងហើយនៅក្នុងគោដាគារសាលានឹងដែរក្នុងថ្ងៃ15កើតខែមិញហ្នឹងព្រះអង្គទ្រង់តាសម្ដែងថានាយតិខទាំងឡាយមនុស្សទាំងឡាយទោះបីក្មេងក្ដីចាស់ក្ដីពេលក្ដីបណ្ឌិតក្ដីអ្នកមានក្ដីអ្នកក្រក្ដីគង់មានក្ដីឆ្លាប់នៅអំពីខាងមុខជាធម្មតាដូចជាភេទជាអ្នកដីដែលស្មូនឆ្នាំបានធ្វើហើយទោះបីធំក្ដីតូចក្ដីឆៅក្ដីឆ្អិនក្ដីក៏គង់មានកិរិយាបែកធ្លាយជាធម្មតាព្រះបរមសាស្តាព្រះអង្គទ្រង់ថាសម្ដែងបន្តទៅទៀតថាមនីតិខកទាំងឡាយវ័យរបស់តថាគតចាស់ហើយអាយុរបស់តថាគតមានប្រមាណតិចតថាគតនឹងលះបង់នៅអ្នកទាំងឡាយហើយទៅឯទីពឹងរបស់តថាគតបានធ្វើហើយមនីតិខកទាំងឡាយអ្នកទាំងឡាយចូលកុំប្រមាទចូលមានស្មារតីមានសិលល្អមានសេចក្តីត្រេះរិះតម្កល់ស្មារតីល្អចូលអប់រំទូមានខ្លួនដោយបញ្ញាដល់ប្រតិ
ភិក្ខុឯណាដែលនៅក្នុងធម្មវិន័យនេះជាអ្នកមិនមានសេចក្តីប្រមាទមានសេចក្តីជាយាមនិងលះបង់នៅជាតិសង្សារធ្វើនៅទីបំផុតនៃទុក្ខគឺព្រះនិព្វានឲ្យបានសម្រេចនិងព្រះអង្គទ្រង់ថាសម្ដែងជាឧបាទចឹងណាទៀតនេះយើងគួររលឹករឿយរឿយណាទៀតណានៅក្នុងថ្ងៃពេញបូរមីខែមេព្រះអង្គទ្រង់ថាសម្ដែងនឹងចង់ឲ្យឃើញថាប្រយោជន៍នៅបានសម្រេចដល់សត្វលោកណាមនុស្សឬទេវតាណាដែលជាអ្នកឧស្សាហ៍ព្យាយាមថ្មីស្ងៀមដើម្បីនឹងប្រព្រឹត្តប្រតិបត្តិនៅធម៌ដែលសមគួរតាមធម៌គឺសាសនាព្រះមច្ចរិយៈដែលព្រះអង្គទ្រង់ប្រកាសដោយល្អមានសតកថា4ជាដើមនិងអរិយមគ្គប្រកបដោយអង្គ8នេះគឺអាចដើម្បីជាទីពឹងរបស់សត្វលោកដើម្បីញ៉ាំប្រយោជន៍ឲ្យបានសម្រេចដើម្បីក្តីចម្រើនដើម្បីក្តីសុខដើម្បីរួចផុតចាកទុក្ខរហូតដល់សពថ្ងៃណាទៀតព្រះអង្គទ្រង់ប្រកាសចេញអំពីព្រះពុទ្ធអស់ទៀតថាតាំងនៅឱកាសជាអង្វែងតម្កល់នៅឱកាសយូរដូច្នេះសំរុំណាស់ហើយទៀតណាគុណម្ចាស់ញាតិញោមយើងទាំងអស់គ្នាសពថ្ងៃបានសិក្សាសាសនាប្រជានិត្រីព្រមទៅឲ្យមានស្មារតីជាតិលឹកដោយខ្លួនឯងណាកុំមានតែក្តីប្រមាទប៉ុណ្ណឹងចុះអានឹងដូចជាក្នុងការដែលកន្លងទៅមួយខែហើយមួយខែទៀតមួយខែទៅមួយខែទៀតចឹងនៅពេលដែលចិត្តនឹងបរិនិព្វានណាព្រះអង្គមានប្រពុតរិកាត្រាស់ជាមួយនឹងព្រះអនន្តថាមនីលអនន្តមកយើងឆ្លងស្ទឹងហិរញ្ញវតីនឹងទៅត្រោយមកខាងទៅកាន់ព្រៃសាលព្រឹករបស់ពួកមូលក្សត្រដែលជាទីចូលទៅកាន់ក្រុងកុសលារាព្រះនន្ទក៏ទ្រង់ឆ្លើយថាបករណាព្រះអង្គក្នុងដំណើរព្រះអង្គលះិតលះៃណាស់ទៀតដោយរោគាពាធក្នុងប្រជញ្ញាមេយុរបស់ព្រះអង្គគម្រប់80ឃើញទេសង្ខារធัวសັບគ្រប់មានអីទៀងទាត់កម្លាំងរបស់ព្រះអង្គនឹងខ្លាំងស្មើនឹងដំរីធម្មតារត់កោតដំរីទៀតហើយឥឡូវស្រាប់តែមកលះិតលះៃធ្វើដំណើរបន្តិចឈប់បន្តិចសម្រាកពេលដែលទៅដល់នៅសាលវ័នគឺព្រៃដើមសាលព្រឹករបស់ពួកមូលក្សត្រនៅចំច្រកផ្លូវដែលចូលទៅកាន់ក្រុងកុសលារាហ្នឹងព្រះអង្គមានប្រពុតិកាត្រាស់ថាអនន្តអ្នកជោគបញ្ញាទៀតចំត្រានៅទីសេនាសនៈកន្លែងសម្រាប់តថាគតសង្ឃជាលើកចុងក្រោយនៅនឹងចន្លោះដើមសាលព្រឹកពីដើមនេះធ្វើក្បាលដំណេកឲ្យបែកទៅទិសខាងជើងចាស់តថាគតអស់កម្លាំងកាយណាស់រហិតរហៃណាស់តថាគតនឹងស្ទុំព្រះនាមក្រាបទូលព្រះរាមាលោកាបកណាព្រះអង្គទាំងស្លាប់ប្រតិណាទៀនព្រះនាមនឹងក៏ញាប់ញោហប្រតិដោយសេចក្តីថាព្រះរាមាលោកាទ្រង់អពាតអស់នៅកម្លាំងប្រកាយតែនឹងបានថាអើងយើងសັບថ្ងៃចាស់ទៅជ្រាទៅអីនឹងក៏គួរឃើញថា
អត់មានខ្លឹមសារអីដើម្បីនឹងប្រកាន់ថាជាយើងជារបស់យើងទេទេណាអម្បាព្រះដែលមានរភាកសជារីនៅតែគ្រប់សង្កត់ជាធិរូបរិទ្ធណាទេហើយការបែកធ្លាយទៅនៃបញ្ញខណ្ឌនឹងមានប្រកបយើងគ្រប់គ្នាមានអីនឹងក្រំបើដើម្បីថាតតាំងទុកទល់ជាមួយនឹងជារីជាធិនឹងមជ្ឈរីកំណាចបានមែនទេទេហើយជារីជាធិនឹងមជ្ឈចកក៏គឺបញ្ញខណ្ឌនេះឯងហើយដែលយើងរស់នៅរាល់ថ្ងៃកំពុងទុយស្ដាប់ធម៌នឹងធម៌ក៏ដែរក៏គឺជារៀបជាធិនឹងមរណៈនេះឯងកំណាចាចធរធិណានឹងអម្បាព្រះសម្មាសម្ពុទ្ធគុណម្ចាស់ញាតិញោមពិចារណាមើលចុះមានលើកលែងលោះចោលមនុស្សសត្វបកលណាទេនឹងកាលដែលព្រះរាមាធិព្រះអង្គទ្រង់ទុំដាក់ព្រះសិស្សទៅកាន់ទិសឧត្តរបែរទៅចំហៀងខាងស្ដាំយកព្រះបាទខាងឆ្វេងទងលើព្រះបាទខាងស្ដាំនឹងទ្រង់សម្រេចនៅព្រះបន្ទំជាចុងក្រោយបំផុតក្នុងជីវិតព្រះអង្គមួយសង្ខារគាត់ទាំងដែលព្រះអង្គទ្រង់ទុំជាចុងក្រោយក្នុងពេលនោះដើមសាលព្រឹកចិនដើមសាលព្រឹកចិនគូនឹងស្រាប់តែចេញការរីកស្គស្គាយមកតាមដើមតាមនេកខុសកាលនឹងបូជាព្រះតមានពុទ្ធាទេវតានឹងក៏បានបូជាព្រះតមានពុទ្ធាដោយការចិត្តិតលំអិតផ្លឹមប្រអូបអីនឹងចិត្តិតនឹងហើយសំលេងដោតន្ត្រីកហឹងអឹងកងសន្ធឹកសន្ធាប់សម្បានណាក្នុងពេលនឹងព្រះរាមានុភាព្រះអង្គទ្រង់ត្រាស់ចំពោះព្រះអនន្តថាមនេអនន្តសក្ការៈបូជានេះដែលពពួកទេវតាទាំងឡាយជាបានបានបូជាដោយគ្រឿងសក្ការៈបូជាមានផ្កាឬក៏លំអិតខ្ញុំចាំដែលមានក្លិនក្រអូបនោះយ៉ាងណាយ៉ាងណាទៅថាគាត់មិនចាត់ទុកថាជាការបូជាដល់ប្រសើរដល់ឧត្តមទេលុត្រាតែពិខុពិខុនៃឧបាសកបាសិកាណាដែលជាអ្នកបប្រតិបត្តិនៅធម៌ដល់សំគួរតាមធម៌ជាអ្នកប្រព្រឹត្តប្រតិបត្តិដល់សេចក្តីគោរពការត្រែងទៅឈ្មោះថាជាការបូជាតថាគតដោយការបប្រតិបត្តិដល់ដូចជាការបូជាដល់ប្រសើរឧត្តមនឹងព្រះអង្គទ្រង់ត្រាស់ប្រកក្នុងពេលនោះគឺព្រះអង្គទ្រង់សរសើរនៃការបប្រតិបត្តិដូចជាណាទៀតគឺការប្រព្រឹត្តបប្រតិបត្តិតាមធម៌នឹងសព្វគ្រប់ប្រការហើយនៅក្នុងពេលនឹងព្រះបរមសាស្តាក៏មានបរិស័ទនៅគាល់ព្រាបត្រាឲ្យរហងជុំវិញព្រះអង្គណែនាំតាមតាំងអញ្ចឹងពួកទេវតាក៏មកច្រើនណាស់ទៀតណាកកកសម្បើមែនទេគ្រាន់តែព្រះណាអុកសវណ្ណៈនឹងលោកគង់ក្បែរព្រះតមានពុទ្ធិនឹងក៏ព្រះអង្គមានព្រះពុទ្ធដីកាឲ្យជិះចេញសិនទៅដែរដើម្បីថាទេវតាទៅចិត្តណាស់ព្រោះមើលព្រះតមានុភិកហ្នឹងมันបានច្បាស់ប្រកបព្រោះទៅនឹងពិខ
មួយអង្គដែលកំពុងតែបកផ្លាត់ផ្លាយព្រះអង្គនឹងនៅក្នុងពេលហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ច្រើនប្រការណាស់មុននឹងការដែលព្រះអង្គប្រនិព្វានយើងគួរបានសិក្សាម្ដងដែរណាទេណាហើយក៏អាចចាំបានដើម្បីរំលឹកនឹកដាស់តឿនស្មារតីយើងព្រះអនន្តមានប្រពុតរិកាប្រាសួរទៅនឹងព្រះរាមានុភៈថាតើតិខុនឹងគួរប្រតិបត្តិជាមួយនឹងមេត្តាព្រាមគឺស្ត្រីនឹងដូចម្ដេចក្នុងពេលនោះព្រះរាមានុភៈព្រះអង្គទ្រង់ប្រាសថាមនេរអនន្តចូលកុំមើលបើកិត្តិព្រះអង្គដល់ចម្រើនចុះបើបានជាមើលហើយមនេរអនន្តចូលកុំនិយាយស្ដីរោបើកិត្តិព្រះអង្គដល់ចម្រើនចុះបើបានជានិយាយស្ដីរោហើយមនេរអនន្តចូលតាំងស្មារតីឲ្យមាំគឺព្រះអង្គទ្រង់ប្រាសនៅស្មារតីនេះឯងដែលជាធัวមានឧបការៈគុណដោយសេចក្តីមិនប្រមាទណាទៀតដើម្បីមិនធ្លាក់ចុះទៅកាន់សេចក្តីវិនាសដែលជាភយន្តរាយក្នុងវដ្តសង្សារគឺនៅលើការមានស្មារតីដោយសេចក្តីមិនប្រមាទព្រះអនន្តប្រាប់ទូសួរព្រះតាមានុភៈតទៅទៀតថាបើកិត្តិព្រះអង្គដល់ចម្រើនតើពីខកទាំងឡាយកបីបរិបត្តិក្នុងសរីរៈរបស់ព្រះរាមានុភៈដូចម្ដេចទៅព្រះរាមានុភៈព្រះអង្គទ្រង់ត្រាស់ថាមនេរអនន្តពួកអ្នកទាំងឡាយកុំកបីខ្វល់ខ្វាយចំពោះសរីរៈកថាគាត់អីណានឹងចូលគោរពនៅសេចក្តីជាយាមញ៉ាំងប្រយោជន៍របស់ខ្លួនឲ្យបានសម្រេចចូលសង្វាតថ្មីស្មៀតញ៉ាំងប្រយោជន៍របស់ខ្លួនឲ្យបានសម្រេចនឹងប្រយោជន៍របស់ខ្លួនដែលត្រូវឲ្យបានសម្រេចនឹងគឺអរហត្តមេអរហត្តផលហើយចូលតាំងនៅសេចក្តីជាយាមដើម្បីនឹងបានធ្វើទីបំផុតទុកចំពោះសរីរៈកថាគាត់នេះទុកឲ្យណាខត្តយៈបណ្ឌិតព្រាហ្មណបណ្ឌិតកហបតីបណ្ឌិតដែលគេមានសេចក្តីជ្រះថ្លានឹងកថាគាត់នឹងចាត់ចែងទៅចុះអ្នកទាំងអស់គ្នាមិនចាំបាច់ខ្វល់ខ្វាយចំពោះសរីរៈកថាគាត់ទេចូលមានសេចក្តីជាយាមតាំងចិត្តមាំបង្អោនទៅកាន់ព្រះនិព្វានចុះនឹងបណ្ដាំរបស់ព្រះរាមានុភៈណាទេណាសំបីតែសរីរៈរបស់ព្រះរាមានុភៈទាំងមូលហ្នឹងក៏ព្រះអង្គមានប្រពុតឯកាថាមិនចាំបាច់អ្នកទាំងឡាយខ្វាយខ្វល់ទេគិតតែពីប្រយោជន៍តើខ្លួនឯងទៅដើម្បីឲ្យបានសម្រេចដល់អរហត្តមេអរហត្តផលនោះធ្វើនៅទីបំផុតនៃទុក្ខដើម្បីបង្អោនចិត្តទៅកាន់ព្រះនិព្វានទៅចំណែកសរីរៈកថាគាត់នឹងគាត់គង់មានគេជ្រះថ្លានឹងកថាគាត់ហើយដែលជាខត្តយៈបណ្ឌិតព្រាហ្មណបណ្ឌិតឬក៏កហបតីបណ្ឌិតអីហ្នឹងក៏ទុកឲ្យគេរៀបចំចាត់ចែងក្នុងសរីរៈរបស់កថាគាត់ទៅចុះអាហ្នឹងយើងគួរស្ដាប់បានហើយណាទៀនចំពោះសិក្ខាទូនាទីដែលចិញ្ចាក់ផ្ទះចូលកម្មស្នោះបុជាបាប់វិចិត្រអីហ្នឹងយ៉ាងណាដើម្បីថាមានតែក្តីជាយាមញ៉ាំងប្រយោជន៍របស់ខ្លួនឲ្យបានសម្រេចដោយឧស្សាហ៍ស្នេហ៍គ្នា
មានចិត្តបង្អោនទៅកាន់ព្រះនិព្វានហើយនឹងចឹងហើយកិច្ចការងារដែលសម្រាប់ព្រះវិះសម្រាប់ខត្តយៈបណ្ឌិតសម្រាប់ព្រះមណៈបណ្ឌិតសម្រាប់កហបតីបណ្ឌិតអីនឹងយ៉ាងណាអានឹងគឺទុកឲ្យព្រះវិះនឹងចាត់ចែងកិច្ចការងារនឹងចឹងទៅចែកតួនាទីគ្នាដាច់ណាចឹងគុណម្ចាស់ហើយយើងគិតមើលកិច្ចការងារសំបីព្រះសិរីរៈព្រះតមានរុភៈទាំងមូលទៀតរឿងអីដែលថាមិនចាំបាច់នៅលើព្រះពិភពសង្ឃទាំងឡាយតែព្រះអង្គមិនឲ្យខ្វល់ខ្វាយទេសំបីសិរីរៈរបស់ព្រះអង្គនឹងហើយក៏ដោយទុកឲ្យព្រះវិះទៅចុះនឹងព្រះអង្គទ្រង់អនុគ្រោះពិភពទាំងឡាយនេះដែលសកចិត្តលះបង់ផ្ទះសំបែងទីកន្លែងបុត្រភរិយាមិនបរិភោគកាមគុណនឹងគឺដើម្បីញ៉ាំប្រយោជន៍បានសម្រាប់សំនឹងឧបនិស្ស័យនៃបុគ្គលដែលនឿយណាយនឹងសង្សារវដ្តនោះព្រះអនន្តក៏បានក្រាបទូលសួរព្រះរាមានុភៈជាបន្តទៅទៀតនៅកិច្ចការងារដើម្បីថាតើខត្តយៈបណ្ឌិតជាដើមនឹងត្រូវចាត់ចែងក្នុងសិរីរៈរបស់ព្រះអង្គនឹងយ៉ាងណាព្រះអង្គក៏ទ្រង់ត្រាស់ថាមនេរអនន្តពេលទាំងឡាយចាត់ចែងក្នុងសិរីរៈស្ដេចចក្រពត្តិនឹងយ៉ាងណាក៏សូមឲ្យខត្តយៈបណ្ឌិតព្រះមណៈបណ្ឌិតជាដើមនឹងចាត់ចែងក្នុងសិរីរៈកថាគាត់នឹងដូចជាស្ដេចចក្រពត្តិចឹងទៅបបិទ្ធព្រះអង្គដ៏ចម្រើនតើពួកគេទាំងឡាយចាត់ចែងសិរីរៈនៅក្នុងស្ដេចចក្រពត្តិនឹងយ៉ាងណាមនេរអនន្តគេរុំនៅសិរីរៈស្ដេចចក្រពត្តិនឹងដោយសម្ពុតថ្មីរួចហើយរុំដោយសម្លីរួចហើយរុំដោយសម្ពុតថ្មីនឹងថែមទៀតរហូតដល់សម្ពុតនឹង500គូដាក់សរីរៈរបស់ស្ដេចចក្រពត្តិនឹងក្នុងមឈូសមាសដែលមានព្រេងគ្របទៅដោយគម្របមាសបូជាទៅដោយភ្លើងដែលប្រដាប់ទៅដោយគ្រឿងក្រអូបទាំងឡាយផ្សេងផ្សេងហើយកសាងនៅស្ទូបដាក់តាមផ្លូវដែកជា4អ្នកទាំងឡាយក៏ដែលជាខត្តយៈបណ្ឌិតក្តីព្រះមណៈបណ្ឌិតក្តីចហបតីបណ្ឌិតក្តីនឹងករណីមានការចាត់ចែងចំពោះសិរីរៈកថាគាត់ដូច្នោះដែរហើយមានការកសាងនៅស្ទូបដាក់តាមផ្លូវបែកជា4តម្កល់នៅធាតរបស់កថាគាត់ក្នុងស្ទូបនោះពពួកមនុស្សឬទេវតាទាំងឡាយបានលើកឡើងនៅការកម្រងឬក៏លំអិតក្លិនឈើក្រអូបឬក៏គោរពបាយបង្គំឬក៏ញ៉ាំងចិត្តជ្រះថ្លាក្នុងព្រះកថាគាត់ករណីបាននៅប្រយោជន៍បាននៅសេចក្តីសុខអស់ការជាអង្វែងនៅក្នុងពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីថោបារហៈបុគ្គលគឺបុគ្គលដែលគួរដល់ការដាក់នៅក្នុងស្ទូបគឺព្រះអរហន្តសម្មាសម្ពុទ្ធព្រះតេជេកពុទ្ធសាវករបស់ព្រះសម្មាសម្ពុទ្ធនិងស្ដេចចក្រពត្តិដែលជាបុគ្គលគួរដល់ស្ទូបទាំងគឺព្រះចេតិយនឹងឯងនៅតាមផ្លូវបែកជា3ផ្លូវបែកជា4ដើម្បី
ពពួកជនទាំងឡាយគ្រប់បុជាញាំងសេចក្តីជ្រះថ្លាបានសម្រាប់នៅប៉ុនព្រះសម្មាសម្ពុទ្ធសម្ដែងដោយសេចក្តីសង្វេគទាំងអំពីការបរិនិព្វានរបស់ព្រះអង្គរៀបចំទុកដាក់ព្រះធៀបព្រះអីនឹងចឹងទៅព្រះអនន្តលោកស្លាប់ចិត្តលោកស្លាប់តែគល់ព្រះរាមាវភៈអស់កាលដ៏យូរណាស់មកហើយឥឡូវមកបានស្ដាប់ឮការតម្កល់ព្រះធៀបរបស់ព្រះអង្គអីចឹងព្រះអនន្តលោកអត់មិនបានលោកអួលណែនគេចចេញពីព្រះរាមាវភៈចូលទៅកាន់វិហារតោងកដោបគេយំហូបដែរចឹងយំហើយមិនមែនត្រឹមតែយំទេរៀបរាប់ទៀតអាអាត្មាអញជាសេដ្ឋបុគ្គលមិនតាន់ជាប់កិច្ចនៅឡើយព្រះដ៏មានរាជៈរបស់អញហើយព្រះអង្គតែងអនុគ្រោះអញព្រះអង្គបរិនិព្វានយំចឹងរៀបរាប់នៅពេលនោះព្រះដ៏មានរាជៈព្រះអង្គទ្រង់បាត់ព្រះអនន្តមួយសន្ទុះចឹងទៅក៏មានប្រពតរិកាត្រាស់សួរវិខទាំងឡាយថាមេវិខអនន្តទៅណាហើយភិក្ខុប្រាប់ទូលថាបើគិតព្រះអង្គដ៏ចម្រើនលោកម្ចាស់អនន្តនឹងគេចចេញអំពីព្រះរាមាវភៈដោយស្ដីអ៊ុលអៈនឹងចូលទៅកម្មវិហារតោងកដោពាឈួយយំហើយពលរៀបរាប់ថាអើអនន្តអញហើយនៅជាសេខបុគ្គលមិនតន់ជាប់កិច្ចក្នុងសាសនាព្រះសាសនារបស់អាត្មាអញព្រះអង្គទ្រង់អនុគ្រោះអញព្រះអង្គបរិនិព្វានព្រះអង្គក៏មានប្រពុទ្ធឯកាត្រាស់ថាមនេភិក្ខុបានចឹងអ្នកចូលទៅហៅអនន្តមកថាព្រះសថាគតហៅរកបកករណាព្រះអង្គក៏បានចូលទៅរកព្រះអនន្តថាលោកម្ចាស់អនន្តព្រះរាមាភិយទ្រង់ត្រាស់ហៅលោកព្រះអនន្តក៏បានទទួលពាក្យរបស់ភិក្ខុនោះចូលមកប្រាប់ប ائل បង្គំព្រះរាមាភិយថាប៉ុណ្ណឹងបានហើយអនន្តសេចក្តីសោយសោកទឹកសួររបស់អ្នកនោះតថាគុណធ្លាប់បានសម្ដែងប្រាប់អ្នកជារឿយរឿយមកហើយតើថាការប្រាត់ប្រាស់នីរះចាក់សັບអង្សង្ខាដែលជាទីស្រឡាញ់ពេញចិត្តរមែងមានជាធម្មតាព្រោះហេតុនេះតើគេក៏បីបាននៅភាពទៀងទាត់បាននៅការមិនប្រាត់ប្រាស់អំពីខន្ធប្រវត្តិនេះមកពីណានឹងចំណាចណតើអាចបានទេបានភាពទៀងអំពីខន្ធប្រវត្តិទេបាននៅភាពជាសក់បាននៅភាពជាអត្តាអំពីខន្ធប្រវត្តិទេចណញាតិញោមចណបាននៅការមិនត្រាត់ប្រាស់អំពីខន្ធប្រវត្តិនេះបានការប្រព្រឹត្តទៅនៃខន្ធនេះតើបុគ្គលណាដើម្បីនឹងថាបានការមិនត្រាត់ប្រាស់អំពីខន្ធនេះមានការអស់ទៅសូន្យទៅចនិចគ្មានអីដែលថាមិនវិនិច្ឆ័យទៅមិនកន្លងទៅឡើយណាទៀនដូច្នេះតើបុគ្គលបានអ្វីតិចតួចដើម្បីនឹងថាមានអំណាចចាប់យកនៅខណ្ឌជារបស់ខ្លួនដើម្បីបាននៅភាពទៀងទាត់បាននៅការមិនប្រត់ប្រាស់ក្នុងខណ្ឌភេទប្រវត្តិនេះអត់មានទេម្នាក់អនន្តធម្មជាតិណាដែលមានការកើតឡើងជាធម្មតាធម្មជាតិណាដែលមានជាធម្មតាដែលមានបច្ច័យតាក់តែងជាធម្មតារមែងមានការទ្រុបទ្រោមទៅវិញក៏ជាធម្មតាដែរធម្មជាតិនោះមិនអាចតម្បីនឹងបុគ្គលណាហាមផាត់ថាកុំឲ្យមានការទ្រុបទ្រោមទៅបានឡើយមនីរអនន្តបុគ្គលដូចជាអ្នកនេះបានបម្រើតថាគតអស់យូរវែងណាស់មកហើយអស់ការដ៏យូរ
្នុងការដែលបំរើតថាគតដោយមេត្តាកាយកម្មដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខមិនមានចំណែកទីគឺមិនមានថាតែកំបាំងមុខឬថាក្នុងការចំពោះមុខទេមេត្តាកាយកម្មរបស់អ្នកទាំងក្នុងទីកំបាំងមុខទាំងនៅក្នុងទីចំពោះមុខនឹងព្រះរមេនភាព្រះអង្គទ្រង់ត្រាស់សរសើរព្រះអនន្តណាទៀតអ្នកបានបំរើកថាគាត់អស់ការជាអង្វែងមកហើយដោយមេត្តាវិជ័យចੰបាននៅប្រយោជន៍បាននៅសេចក្តីសុខដល់កថាគាត់មិនមានចំណែកទីអ្នកបានបំរើកថាគាត់អស់ការជាអង្វែងណាស់មកហើយដោយមេត្តាមេណោកੰដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់កថាគាត់មិនមានចំណែកទីគឺជាកម្មដែលប្រមាណពុំបានឡើយរឿងព្រះអនន្តនឹងគួរយើងជ្រះខ្លាណាស់ទៀតពុទ្ធបរិស័ទភិក្ខុភិក្ខុនៃឧបាសកបាសិកាណាស្រឡាញ់រាប់អានជ្រះខ្លានឹងព្រះអនន្តណាសំបីតែពុទ្ធបរិស័ទក្នុងសម័យនេះក៏ដោយគុណម្ចាស់មែនទេតែអ្នកញាតិញោមដែលឆ្លាប់បានស្ដាប់រឿងព្រះអនន្តរឿយរឿយទៅថាចូលចិត្តជ្រះខ្លានឹងព្រះអនន្តត្រឹមតិចម្ដងតិចម្ដងទៀតគឺហាក់ដូចជាស្រឡាញ់លោកផងចូលចិត្តលោកផងអាណិតលោកផងនឹងគ្មានត្រង់កន្លែងណាដែលថាមិនគោរពលោកមិនជ្រះថ្លានឹងលោកមិនស្រឡាញ់លោកមិនចូលចិត្តលោកព្រះអនន្តតាមបំរើព្រះរមៀនរុភិកណាទៀត25ឆ្នាំដោយមេត្តាកាយកម្មមេត្តាវិជ័យកម្មមេត្តាមនោកម្មទាំងទីចំពោះមុខទាំងទីកម្បាំងមុខណានឹងព្រះអនន្តលោកតាមរសាព្រះរមៀនរុភិកនៅក្នុងពេលយប់យប់នឹងលោកនិមន្តជុំវិញព្រះគុណកត់នឹងមកយប់9ដងទាំងឲ្យប្រតិបរក្សាព្រះរាមាលោកជាដល់ចិត្តរបស់លោកបន្តពីមេត្តាដល់ប្រតិលោកជ្រះថ្លាដើម្បីថាកាលដែលព្រះរាមាលោកជាព្រមត្រាស់ហើយហើយកុំរវល់តែមានការសឹងលងសឹងលក់ទៅមុខអីហើយនឹងលោកមានប្រកដីភ្ញាក់រលឹករឿយរឿយទាំងនឹងហើយលោកមានអធិស្ឋានល្អណាស់ប្រតិជាមួយនឹងសព្វព្រះមចារីវិខភិក្ខុនៃបាសកបាសិកាកាលដែលមានតិក្ដីត្រូវការចូលទៅរកជួបលោកហើយពេញចិត្តនឹងព្រះអនន្តតែម្ដងពីព្រោះថាបើនិយាយពីរូបគឺរូបលោកស្អាតទៀតព្រះអនន្តលោកស្អាតណាស់ហើយបើនិយាយអំពីវណ្ណៈវិញពងតកូលវិញត្រូវជាប្អូនរបស់ព្រះសម្មាសម្ពុទ្ធជាដូនមួយព្រះអនន្តនឹងត្រូវជាកូនរបស់ប្អូនប្របាទស្រីសិទ្ធោទនៈនឹងដែលត្រូវជាឪពុកមេរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាបិតារបស់ព្រះអនន្តដូច្នេះព្រះអនន្តជាប្អូនជាដូនមួយហើយព្រះអនន្តនឹងក៏មានថ្ងៃកំណើតកើតនឹងតំណាលគ្នានឹងព្រះសម្មាសម្ពុទ្ធផងដែរកើតថ្ងៃតំណាលគ្នានឹងព្រះសម្មាសម្ពុទ្ធលោកមានឧបនិស្ស័យសភាពរៀបសារឆ្លូតបូតទន់ភ្លន់ណាស់ទៀតព្រះអនន្តនឹងបំរើព្រះតែមានរុក្ខាពិតមែនតែលោកនៅជាសិក្ខាបុគ្គលដែលលោកបានបួស
ជាព្រះសត្វតាបណ្ឌបកុលតែលោកមានប្រកដីសាំងនៅដោយសេចក្តីស្ងប់ស្ងាត់មិនមានការមសញ្ញាមិនមានទោសសញ្ញាអីទៅពីទៅផ្ទះទៅប្រទេសទៅប្រាសទេបំរើព្រះតែមានឧបាធិដោយយកចិត្តទុកដាក់មែនទេទៀតហើយយល់ណាស់យល់ណាស់ព្រោះតែព្រះតែមានឧបាធិព្រងបែរប្រណេតទួតមើលអីចឹងព្រះអនុមយល់ណាស់ហ្នឹងយ៉ាងណាយ៉ាងណាព្រះអនុមយល់ដល់កិច្ចការងារដែលត្រូវបំរើព្រះតែមានឧបាធិជាកំពូលលើសិខោទាំងឡាយ5មុខណាទៀតព្រះអនុមណាកំពូលលើសិខោទាំងឡាយផ្នែកខាងឧបដ្ឋាបំរើព្រះរាមានុភាគនឹងលើសពីខកទាំងឡាយទាំងអស់អាហ្នឹងមករឿងហ្នឹងអានឹងផ្នែកខាងឧបដ្ឋាគ្មានណាមកលើព្រះអនុនេះព្រះលោកតោះសាងប្រាថ្នាតំណែងហ្នឹងហើយទី2ព្រះអនុកំពូលលើសពីខកទាំងឡាយផ្នែកខាងពហុសោតព្រះអនុលោកចេះចាំច្រើនណាស់លោកនឹងគឺជាប្រតិបគឺជាភ្នែកជាចក្ខុរបស់សត្វលោកទាំងពួងទាំងដូចជាយើងសប្តាហ៍ថ្ងៃហ្នឹងមានព្រះអនុមនឹងជាកែវភ្នែករបស់យើងហើយកែវភ្នែកយ៉ាងម៉េចលោកជាឃ្លាំងធោលោកចេះចាំនៅព្រះពុទ្ធវចនៈណាទេគ្រប់ទាំងអស់លោករៀនស្គាល់ពីព្រះតាមានរុភិយ82000ប្រធមធម្មលោករៀនអំពីសក្កមចារីវិខតតី2000ប្រធមធម្មលោកវិសាជនីព្រះសូត្រទាំងអស់ទេក្នុងបកគណៈសង្ឃេយនីលោកលោកវិសាជនីព្រះអភិធម្ម3ដកទាំងអស់ទៀតនឹងនឹងហើយព្រះវិន័យក៏លោកចេះទាំងអស់ព្រមតែថាឯកតកៈខាងវិន័យធោត្រួតត្រងវិន័យគឺនៅលើព្រះឧបលីចឹងទៅព្រះអនន្តលោកវិសាជនីព្រះសូត្រទាំងអស់ព្រះអភិធម្មទាំងអស់ហើយយើងសប្តាហ៍បើកុំបានព្រះអនន្តលោកវិសាជនីប៉ុណ្ណឹងទុកតមកតែយើងបានអីរៀនយើងបានអីធួសប្តាហ៍ដែលយើងរៀនយើងស្ដាប់សិក្សាដោយសារព្រះអនុមនឹងឯងដែលលោកជាឃ្លាំងនៃព្រះប្រយ័ត្នលោកជាកំពូលលើសិខោទាំងឡាយផ្នែកខាងចេះចាំទុកបាននៅធួវិន័យណាមានការចងចាំទុកបានកំពូលលើសិខោទាំងឡាយផ្នែកខាងពហុសោទាំងនោះបត្រៃបីដកយើងរៀនសប្តាហ៍ណាយើងគូនឹករលឹកឃើញគុណរបស់ព្រះថេរៈទាំងឡាយរីរាយជាពិសេសគឺព្រះអនន្តនេះឯងហើយណាទៀតដែលជាភ្នែករបស់យើងជាដួងចក្ខុរបស់យើងដើម្បីនាំដំណើរផ្លូវយើងចេញចាកអំពីសេចក្តីទុក្ខលំបាកក្នុងសង្សារវដ្តហ្នឹងពិតមែនតែយើងមិនបានស្គាល់ព្រះរាមានរុភិយមិនបានស្ដាប់ព្រះពុទ្ធរិកាផ្ទាល់តែយើងបានព្រះអនន្តនេះឯងហើយនឹងចឹងហើយប្រកដីនៃព្រះអនុនឹងលោកមានការបំរើព្រះតាមានរុភិយបដូរជីវិតជាមួយនឹងព្រះតាមានរុភិយទៀតដូចជាការលេងនៅតម្រៃណាឡាគិរីអីមកព្រះអនុលោកស្ទុះទៅទាំងពីមុខព្រះណាស្ទុះទៅទាំងពីមុខព្រះអង្គដើម្បីថាធនីការពីប្រជញ្ញរបស់ព្រះតាមានរុភិយណាបដូរអញ្ចឹងតាំងតពីអតីតជាតិមកទៀតដូរស្លាប់ដូររស់លះបង់ជីវិតដើម្បីព្រះតាមានរុភិយតាំងតែកំណើតថាជាសត្វហង្សអីព្រះបរមពុរិស័កធ្លាប់ជាប់អន្តៈគេក្នុងកំណើតជាហង្សពួកហង្សដតីដតីភ័យសន្សើរត់ចោលអស់នៅតែហង្សដែលជាព្រះអនន្តមួយទេទៀតនៅតស៊ូជាមួយនឹងព្រះតាមានរុភិយ
នឹងចឹងខំទៅរត់ចោលព្រះរាមាភិក្នុងកាលនោះបែបអស់យើងនេះឯងបានជាឥឡូវអត់តន់ព្រះអង្គប៉ុន្តែនៅតន់ព្រះធម៌អញ្ចឹងព្រះអនន្តលោកបានតន់ព្រះរាមាភិក្បំរើព្រះរាមាភិក្ឧបដ្ឋាកព្រះរាមាភិក្ហ្នឹងដោយសាបដោសាបដោរស់ជាមួយព្រះអង្គណាហើយព្រះអនន្តហ្នឹងកំពូលលើសវិថកទាំងឡាយផ្នែកខាងគតិទៀតគតិក្នុងទីនេះគឺជាញាណគតិគឺដំណើរនៃបញ្ញាបញ្ញារបស់លោកព្រះទេក្នុងការសិក្សាព្រះធម៌ស្ដាប់ព្រះធម៌នេះគឺបញ្ញាណាស់បញ្ញាមែនទែនឆ្លាតឆ្លៀសក្នុងការយល់សេចក្តីនៃព្រះធម៌យល់ដោយនៃណាព្រះអង្គទ្រង់តាមសម្ដែងនៃមួយទេព្រះអនន្តយល់ដល់ទៅនៃ 60,000 ណាព្រះទេក្រំតសេចក្តីនៃនៃមួយយ៉ាងណាព្រះអនន្តយល់ដល់យ៉ាងនេះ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 ដល់ទៅ60,000នៃទេព្រមតែនៃមួយដែលព្រះអង្គទ្រង់តាមចង្អុលបង្ហាញប្រាប់ណានឹងមានអកតេទៀតក្នុងការសិក្សានៅព្រះបរិយត្តិធម៌ព្រះអនន្តគឺកំពូលលោកវិថកទាំងឡាយផ្នែកខាងមានគតិគឺញាណអកតេនឹងប្រការទី3ទី4ព្រះអនន្តនឹងកំពូលលោកវិថកទាំងឡាយផ្នែកខាងមានសតិសតិនេះក៏គឺសតិក្នុងការស្ដាប់សិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌នេះឯងគ្មានណាមកលើព្រះអនន្តទេផ្នែកខាងមានសតិក្នុងការចាំនៅព្រះបរិយត្តិធម៌អត់មានណាលើព្រះអនន្តទេហ្នឹងហើយកំពូលលើវិថកទាំងឡាយមួយទៀតទី5គឺធិតិផ្នែកខាងត្រួតត្រងនៃការចាំនឹងតែម្ដងធិតិនេះគឺការត្រួតត្រងនៃការចាំនឹងលើវិថកទាំងឡាយផ្សេងផ្សេងហ្នឹងចឹងបានជាព្រះរាមាភិក្ខុនៅពេលព្រះអង្គជិតនឹងបរិនិព្វានព្រះអង្គទ្រង់សរសើរនៅព្រះគុណរបស់ព្រះអនន្តទាំងចំពោះមុខព្រះអនន្តដែលកំពុងរអាក់រអួលស្ដាយព្រះរាមាភិក្ខុហ្នឹងហើយក៏ចំពោះមុខវិថកសង្ឃទាំងឡាយនិងបរិស័ទទាំងឡាយច្រើនណាស់រួចទៅព្រះអង្គក៏មានប្រពុតរិកាត្រាស់ចំពោះព្រះអនន្តថាអនន្តបុណ្យរបស់អ្នកដែលបានធ្វើមកហើយក្នុងកាលមុននោះមិនតិចទេច្រើនណាស់ព្រោះតែមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមនោកម្មចំពោះតថាគតជាកម្មរោគប្រមាណមិនបានម្នាក់អនន្តអ្នកចូលព្យាយាមទៅមិនជាយូរប៉ុន្មានទេអ្នកនឹងញ៉ាំការអស់អាសវៈទីលេសឲ្យប្រកបច្បាស់គំខានឡើយនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងជាតដល់ព្រះអនន្តមកទៀតឲ្យអ្នកព្យាយាមចុះមិនយូរប៉ុន្មានទេអ្នកនឹងបានដល់នៃការមិនមានទីលេសគំខានឡើយរួចប៉ុណ្ណឹងហើយព្រះរាមាភិក្ខុព្រះអង្គទ្រង់សរសើរព្រះអនន្តតទៅទៀតចំពោះមុខវិថកទាំងឡាយមនេយវិថកទាំងឡាយសំបីព្រះសម្មាសម្ពុទ្ធក្នុងអតីតកាលច្រើនបណ្ណាបណ្ណាឧបថាព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់នោះមានកំណត់យ៉ាងនេះមានកំណត់ត្រឹមប៉ុណ្ណេះដោយអនន្តរបស់តថាគតក្នុងពេលនេះអញ្ចឹងដែរសម្បីព្រះសម្មាសម្ពុទ្ធក្នុងកាលជាអនាគតច្រើនបណ្ណាបណ្ណាក៏ដោយឧបថាព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់នោះគឺមានកំណត់ត្រឹមប៉ុណ្ណេះមានប្រមាណត្រឹមប៉ុណ្ណេះដូចជាអនន្តរបស់តថាគតក្នុងពេលនេះដែរមនេយតិថកទាំងឡាយអនន្តគឺជាបណ្ឌិតអនន្តស្គាល់ការគួរដើម្បីមកគាល់តថាគតដឹងនៅការពេលវេលាគួរដើម្បីវិថកទាំងឡាយចូលមកគាល់តថាគតស្គ
្គាល់ដឹងនៅការពេលវេលាគួរដើម្បីភិក្ខុណីទាំងឡាយចូលមកស្គាល់ទៅថាគាត់បើឱកាសដល់ភិក្ខុភិក្ខុណីឧបាសកឧបាសិកាទាំងឡាយដើម្បីមកស្គាល់ទៅថាគាត់តាមការតាមពេលវេលាអានន្តជាបណ្ឌិតស្គាល់ការដល់គូក្នុងការស្គាល់ព្រះសថាគាត់យ៉ាងនេះមនីភិក្ខុទាំងឡាយសេចក្តីអស្ចារ្យមាននៅក្នុងព្រះអានន្ត៤ប្រការសេចក្តីអស្ចារ្យក្នុងព្រះអានន្ត៤ប្រការគុណម្ចាស់យាយោមក៏ដីបានជ្រាបណាទេណាដែលព្រះអង្គទ្រង់ប្រាស់ចំដែរមនីភិក្ខុទាំងឡាយសេចក្តីអស្ចារ្យក្នុងអានន្តទី១នេះគឺក្នុងការដែលភិក្ខុសង្ឃល្បីរន្ទើនៅជ័យឈ្មោះរបស់ព្រះអានន្តយ៉ាងណាយ៉ាងណាការដែលចូលទៅជួបអានន្តហើយក៏បានសប្បាយពេញចិត្តក្នុងការដែលបានជួបនៅអានន្តការដែលអានន្តនេះឯងសម្ដែងនៅធម៌ដោយជាចិត្តណាក៏ភិក្ខុសង្ឃនោះមានសេចក្តីត្រេកអរពេញបតីពេញចិត្តក្នុងភាសិតនៃអានន្តប៉ុន្តែការដែលមិនតន់ឆ្អែតចំពោះភាសិតនៃអានន្តផងអានន្តក៏នៅស្ងៀមទេដោយសេចក្តីថាស្ដាប់ការសម្ដែងធម៌របស់ព្រះអានន្តមិនចេះឆ្អែតទាំងភិក្ខុណីសង្ឃក៏ដូចគ្នាទៀតការដែលបានចូលទៅជួបព្រះអានន្តហើយគឺថាមិនខកបំណងទេរមែងបានដល់នៅសេចក្តីសប្បាយរីករាយណាមួយព្រះអានន្តក៏មានរូបសមរម្យគួរពេចិលរមែងមើលណាមួយបដិសន្ធារៈរបស់ព្រះអានន្តហ្នឹងក៏ល្អណាស់នឹងដោយធម្មៈបដិសន្ធារៈសាក់ទូទៅលោកអាចអត់ក្រំបានទេអាចញ៉ាំសរីរៈយន្តនេះឲ្យប្រព្រឹត្តទៅបានទេនឹងហើយលោកមានការប្រព្រឹត្តនៅក្នុងកិច្ចវត្ត17ទេឬលោកនៅមានការបប្រតិបត្តិជាធម្មតាទេឬសាក់ទួនៅក្នុងធម៌ទាំងឡាយអាហ្នឹងចំពោះពីខតិខណីណាទេណានឹងមិនដែលនិយាយពីរឿងស្អីផ្សេងដែលជាពាក្យអត្ថប្រយោជន៍ទេនឹងគុណសម្បត្តិព្រះអានន្តព្រះសម្មាសម្ពុទ្ធទ្រង់សរសើរចំពោះមុខនៃពុទ្ធបរិស័ទណាទេហើយចំណែកឧបាសកក្តីឧបាសិកាក្តីហ្នឹងចូលទៅរកព្រះអានន្តមិនដែលខកកំណងនេះគឺថាពេញចិត្តរហូតសប្បាយចិត្តជានិច្ចទៀតបរិសន្ធារៈរបស់ព្រះអានន្តហ្នឹងមិនមានសួរអំពីម៉ែឪជីដូនជីតាស្រ័យចំការអ្នកហ្នឹងវាយ៉ាងម៉េចអាម៉ាអត់ទេសួរថាអ្នកហ្នឹងនៅមានទធាដើម្បីធ្វើទានប្រតិបត្តិក្នុងសមណព្រាហ្មណ៍ទេឬនៅរក្សាសីល5ហើយឧបោសថសីលអីអញ្ចឹងទេឬអញ្ចឹងបដិសន្ធារៈរបស់ព្រះអានន្តណាទៀតដោយធម្មៈបដិសន្ធារៈម្ល៉េះឧបាសកក្តីឧបាសិកាក្តីពេញចិត្តពេញឆោតណាស់ហើយការបើស្ដាប់ព្រះធម៌ដែលព្រះអានន្តលោកសម្ដែងដោយធាសិតណាថាពីរោះចូលចិត្តនឹងធាសិតហ្នឹងហើយមិនតន់នឹងឆ្អែផងកំពុងតែរីករាយសប្បាយមានបិតិក្នុងការស្ដាប់ព្រះអានន្តធានជាប់បាត់ថាវាអត់ចេះឆ្អែម្ដងណាក្នុងការដែលស្ដាប់ធម៌ព្រះអានន្តនឹងព្រះសម្មាសម្ពុទ្ធណាព្រះអង្គទ្រង់ប្រាស់សម្ដែងចេតីអស្ចារ្យដែលមាននៅក្នុងព្រះអានន្តទាំង4ប្រការហ្នឹងគឺ1ចំពោះភិក្ខុ2ចំពោះភិក្ខុណី3ចំពោះឧបាសក4ចំពោះឧបាសិកាព្រះអានន្តនឹង
អស្ចារ្យទៀតបានថាគួរជាទីស្រឡាញ់សរុបរាប់អានជ្រះថ្លារហូតមកដល់យើងសពថ្ងៃនេះគួរមានការប្រព្រឹត្តប្រតិបត្តិយ៉ាងណាយ៉ាងណាទៅតាមដំណើរនៃព្រះអានន្ទដែលលោកបានប្រព្រឹត្តប្រតិបត្តិកន្លងមកហើយស្មោះស្ម័គ្រនឹងព្រះតាមានព្រះភិយាយ៉ាងណាក្នុងការបម្រើក្នុងការគាល់ព្រះតាមានព្រះភិយាហើយជាមួយគ្នានឹងការប្រព្រឹត្តប្រតិបត្តិរបស់លោកតាមធម៌តាមវិន័យនឹងយ៉ាងណាជាទីពេញចិត្តពេញអធិស្ឋានចំពោះពុទ្ធបរិស័ទភិក្ខុភិក្ខុនីអបាសកបាសិកាយ៉ាងណាហើយជាចក្ខុដ៏ប្រសើរសម្រាប់យើងគ្រប់គ្នាដែលអាចដើម្បីសិក្សារៀនសូត្រនៅធម៌វិន័យសប្ដងនឹងបានយ៉ាងណាយ៉ាងណាព្រះអនន្តជាបុគ្គលមួយគួរគោរពគួរជ្រះថ្លាហើយនឹងគួរប្រព្រឹត្តប្រតិបត្តិតាមស្នាមដំណើរព្រះអនន្តណាទៀតដែលព្រះអនន្តលោកបានទៅជាព្រះអរហន្តនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះនិព្វានទៅមិនជាយូរប៉ុន្មានហ្នឹងបានរៀបចំចងក្រងនៅព្រះសត្តមបិដកនិងព្រះអភិធម្មបិដកហ្នឹងទុករហូតមកយើងសប្ដងថ្ងៃរៀបនេះអាហ្នឹងចឹងល្អណាស់ខ្ញុំកណាស់ខ្ញុំបាទនឹងរំលឹកដល់ព្រះគុណនៃព្រះអនន្តកណ្ដាលចុះព្រមតែជាទីរំលឹកប្រជិតដល់ថ្ងៃមេត្តាបុជាផងអានឹងចំដើម្បីចម្រើននៅបព្វចេតនាតទៅនៅប្រមាណជា10ថ្ងៃទៀតនឹងញ៉ាំសេរីជ្រះថ្លាដើម្បីធ្វើនៅអ្នកសពុជាហើយដើម្បីរំលឹកដល់គុណព្រះអនន្តដើម្បីយើងប្រព្រឹត្តប្រតិបត្តិតាមជាពិសេសអាវាទរបស់ព្រះដែលមានប្រភាកចំពោះបព្វចិត្តនឹងយ៉ាងណាចំពោះបាសកបាសិកាដែលបប្រតិបត្តិនៅធម៌ដ៏សំគួរតាមធម៌នោះយ៉ាងម៉េចតែនឹងចាំតំណឹងក៏ដល់ចិត្តឯងសង្ខេបណាទៀតណាដែលត្រូវពុះស្ដារគុណចាស់យត់ញោមសិក្សាចុះទៀតហើយព្រឺរោមព្រឺស្បែកនៅក្នុងមហាព្រះនិព្វានអសោកបិដកខ្មែរយើងលេខ16